ចម្រៀងមួយដែលអរគុណហ្វេនដែលកំពុងត្រួតខ្ញុំខ្លាំងមែនទែនបើមិនមានហ្វេនខ្ញុំមិនមានថ្ងៃនេះមករៀមដៃដប់សូមគោរពជាពិសេសខ្ញុំនេះមិនចេញតែថានិយាយមែនណាមែនណាអ្នកពិនជាហ្វេនអចារ្យខ្លាំងណាស់ខ្ញុំនឹងចងចាំអ្នកយ៉ាងច្បាស់ពីមុនធ្លាប់ជាក្មេងខ្វៀលគូឥឡូវឡើងឆាងកាន់តែក្បាលមេគ្រូមានអ្នកស្រែកហូទាំងប្រុងទាំងស្រីសូមអរគុណណាស់លោកតាលោកយាយដែលគ្រប់គ្រងអ្នកជំនាញចំនួនថ្មីគង់ត្រូវសូមគំប្រកាន់អ្វីព្រោះខ្ញុំនៅក្មេងខ្ចីខ្លាំងណាស់សូមផ្ញើបបនិងដល់អូនយ៉ាអូនប៊ីអូនម៉ៃចែករត់ចារាចរមអូននីអូនមុំអូនឌីអូនតៃសូមជូនជាពិសេសអ្នក single ស្រីស្រីគុំនៅយូរពេកប្រយ័ត្នតែអត់ស្ដីល្មមយកទៅយកទៅណាថ្លៃបងកូននៅ single ដែរស្រីដល់ពេលចាស់ទៅយើងមើលថែគ្នាបានបងកូននៅ single ដែរស្រីដល់ពេលចាស់ទៅយើងមើលថែគ្នាបាន